ចង់សានសាច់ចង់សាខ្លាញ់ស្ងោត្រឡាចបាននេះគឺសាច់ជ្រូកហើយនឹងទឹមនឹងខ្លាញ់ម្រេចតត្រៃតដាក់ឯងយីសាបែរញ៉ាំត្រឡាចហើយនឹងស្អីគេនេះអីស្គរនេះត្រឡាចហើយនឹងលេងហុកគីម្រេចម្រេចទឹកត្រីហើយនឹងស្ករនឹងដកមកឲ្យត្រឡាចនេះឃើញច្បាស់ទៀតយ៉ាងស្អាតដែរតាបាទហ្នឹងចន្ទដៃចាំមិញស្អីទៀតដាក់ដាំទឹកសិនឯងអត់ដាំហងកោគ្រឿងកោគ្រឿងផងនឹងដបងខាងហោរូបបានមកនេះរូបបានរើកន្លងតៃខាងខ្លាញ់ទៅរោវិស្ទេខ្លាញ់អណ្ដោខ្លាញ់ហ៎ចាចាក់អឺបន្តិចឲ្យឡើងកំពុយនេះតាំងក៏តាណាតាំងតាំងក៏ទៅចាហើយទៅចាដាក់ស្អាតទៀតខាងនេះឡាញ់តោវិញតិចមកទឹកត្រីបងប្អូនហើយកោតិចមកហើយសុំទៀតចេញចេញyou
ែត្រឡាចបន្លែត្រឡាចនេះសំជាបងប្អូននេះគឺជាស្ងោរត្រឡាចស្ងោររបស់ខ្មែរយើងដែលមានតាំងពីបុរាណកាលមកបងប្អូនដាក់អាមេរិកលោកមន្តូទៅគេចូលចាប់ពីម៉ៃយើងបាទលោកមន្តូត្រៃញ៉ាំឈ្ងុយចេះម៉ាំងហើយចប់ឯនៅចប់ហើយនៅមានដាក់ហុកគីចាក់តាក់បន្តិចញ៉ាំដាក់ហុកគីចាក់តាក់ទេណាចាឲ្យវាចូលជាតិបន្លែបានវាឆ្ងាញ់ដែរខ្ញុំជិះមកម្លោះថតហោះងាយអើបាទថតហោះងាយណាហោះងាយទៅថតឲ្យទៅឡោថតបាន4 5មុខអីចឹងទៅអូយកមកអត់បានឡោតាន់លោកមួនគួងសនលោកមួនមកទីក្រោយទៀតណាអើមកខ្លួនទៀតឡោអត់តាន់ទេអីមួនគួងប៉ុន្តែមួននៅក្រោយមុខទៀតនៅក្រោយពួកទៀតហ៎បាទមួនហៅពេលចាក់ទឹកបន្តិចរោចខោបវាណាខោបវាណាខោបខោបតាំងចឹងហើយណាហើយហើយវាពុះទៅបងបលាក់បងអានេះមកបងទៅអត់អោទេខោបខោបសូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូយើងខ្ញុំនេះសូមជូនពរបងប្អូនជួបតែសំណាងល្អជៀសផុតអំពីជំងឺរុស្ស៊ីទាំងឡាយ
សូមអរប្រគុណនិងអរគុណ